ម៉ូតូអត់បាត់ទេតែបែរជាបាត់គ្រឿងម៉ូតូដូចជាម៉ាញ់តូបុយស៊ីអាថ្លៃអីចឹងគឺបាត់អស់ហើយបងប្អូនបាទនេះមកបងម្ចាស់ម៉ូតូមួយណាអូនមកម្ចាស់ម៉ូតូណាខ្លះមកជួយប្រាប់មកបាត់បាត់មកបាត់បាំងម៉េចបាត់អីគេខ្លះ បាក់កវាំងហើយអាគ្រឿងក្នុងវាស៊ីយកលីងកាត់បដាច់ចោលយកគ្រឿងក្នុងឲ្យម៉ែតូឯងបាត់អស់លីង យកអស់លីងមក បាត់អស់លីងហ្នឹង ម៉ូតូអត់មកអីគេ អាសង់អាសង់26បង នេះនេះបង អូអូអូហ្នឹងហើយ នេះនេះបងនេះម៉ូតូ អូកាច់កាច់យកអីគេ នេះវាខ្វេះយកនេះបង ម៉េចទៅ បាទ បាទខ្ញុំ អាចចូលមើលកន្លែងបាននៅកន្លែងផ្ទាល់ហ្មងម៉ូតូ អីអីកន្លែងផ្ញើហ្នឹងហ្មងហ៎ បាទបាទ កន្លែងផ្ញើប៉ុណ្ណាណីមិនបានចឹង មកយកចូលល្អស្អាតអត់មានបែកអីទាំងអស់ស្អាត លើនេះ យើងបង បងឯងមើលនេះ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 ផកតាងនេះផកតាងមាននេះ ហើយហ្នឹង កន្លែងផ្ញើគេមកដំណោះស្រាយឲ្យទេគេនិយាយយករកទៅខ្លួន បងគេនិយាយហាឡើងមេគេទៅ holiday គេនិយាយហាឡើងចាំគេមានទំនួលខុសត្រូវបងបង អត់មានទំនួលខុសត្រូវមកកន្លែងផ្ញើហ្នឹង បាទ ខ្ញុំដែរឆេះដែរ ម៉ូតូណៃដែរឆេះដែរបាត់អីគេ អត់ដឹងដែរដែរឆេះ មើលណាគេបាត់ទៀតមើលណាគេណាគេបាត់ទៀតមកមកដើរមកប្រាប់បងមក អត់បងចូលផ្ទាល់ហ្មងទៅ បាត់អីគេបាត់អីគេ ម៉ូតូគ្នាបងម៉ូតូគ្នាបង ម៉ូតូមកអីគេ អសងសងទេ បាច់មិនចតោហ៎ បាទបាទ ម៉ូតូអត់បាត់ទេបាត់មិនចតោ បាយម៉ូតូ ហើយមើលណាគេបាត់ទៀតមកណាគេបាត់ទៀត បាត់មកតូនឹងដែរដែរអត់ ប ឆេះ ងស្រីបាត់មិនចតោដែរដែរឆេះទេ អត់ឆេះទេ បងឯងបាត់ដែរ បាទ ប្រហែលគ្រឿងហើយឡើយនេះ អត់ដល់បង ច្រើនគ្រឿង អាសងទាំងអស់ ទាំងអស់ អាសងទាំងអស់យក អាសង់យកទាំងអស់ បាទ អូ អត់មានធានារ៉ាប់រងអីទេ អូនបាត់ដែរមែន បាទបងបាទ បាត់ម៉ូតូបាត់ម៉ូតូអីគេ អាសង025 អាសង់035 បាទ មិនចតោបាត់មក បាត់បាត់បាត់ហើយបែកកំបាំងបាត់ហើយបង បែកក្បាំងទៀត បាទ ចឹងមិនចឹងមិនកន្លែងផ្ញើមិនចឹងមិនអត់ទំនួលខុសត្រូវចឹង ងល់ដែរបងនៅលេងអញ្ចឹងហី ហើយផ្ញើមកម៉ូតូមួយគ្រឿងប្រហែល អត់ទេដល់តម្លៃហ្នឹងបងដូចជា2000 តែ2000ទេ ចាតែ តែ2000ទេតែឥឡូវបាត់មាញ់ចតោបាត់ បាត់មិនតូបាត់ ហើយចុះខាងម៉ូតូខាងទទួលផ្ញើហ្នឹងគេយ៉ាងនិយាយគេនិយាយយ៉ាងម៉េច គេថាមេគេអត់នៅ អត់នៅ គេដល់ស្រាយឲ្យចា ចំមិនចឹងបងអានេះជារឿងរ៉ាវដែលចម្លែកមួយទៀតហើយគឺកន្លែងផ្ញើម៉ូតូដែលបងប្អូនបានមើលខាងក្រោយខ្នងខ្ញុំនេះបាទមើលទៅកន្លែងធំដែរបងប្អូនបាទធំដែរមើលទៅដូចជាមានសុវត្ថិភាពតែពួកគាត់យកម៉ូតូមកផ្ញើបែរជាបាត់មាញ់ចតោបែរជាបាត់គ្រឿងបាទនៅក្នុងម៉ូតូរបស់គាត់ទៅវិញឥឡូវមានអ្នកខូចខាតម៉ូតូទៀតមើលខ្ញុំចង់ដឹងអ្នកបាត់ហ្នឹងប្រហែលជាប្រហែលអ្នកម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 ុខអស់មកមក ជួនហ្នឹងបងណាបង ឥឡូវណៃជួយប្រាប់តិចមកបាត់អីគេខ្លះម៉ូតូណៃ បាត់ម៉ាញ់តូបង មាញ់ចតោអីគេទៀត ហើយដែរឆេះបាត់ម៉ែតូហ្នឹងហ្មងបងហើយហើយហើយលបាំង កបាំងទៀត បាទបងហើយ អូចង់បានន័យថាហើយកបាំងម៉ូតូរបស់យើងហ្មង បាទបងបាទ ម៉ូតូម៉ូតូបើយើងនិយាយឲ្យចំទៅខួរក្បាលម៉ូតូគឺម៉ាញ់ចតោហ្នឹងហើយ បាទបង អត់មានម៉ាញ់ចតោទេមិនឆេះ បាទបាទ ម៉ាញ់ចតោថ្លៃថ្លៃម៉ូតូអាសង់ម៉ូតូដូចម៉ូតូអូតូម៉ូតូអាសង់អីហ្នឹងគឺសិតតែជាកន្លែងម៉ាញ់ចតោហ្នឹងគឺថ្លៃជាងគេហើយបងប្អូនបាទ បានទុកប៉ុណ្ណឹងសិននៅក្នុងក្នុងទៅកុំឲ្យយកមកទាំងអស់ ហ្នឹងដែលបាត់ហ្នឹងយកមកប្រហែលគ្រឿងទៅប៉ុណ្្នឹងសិនមែនហ្នឹងហ្នឹងតយើងចេញគេ បាទ ឲ្យចឹង បងអត់ទៅមិនចូលទៅឃើញម៉ូតូជនរងគ្រោះទាំងអស់ហ្នឹងឃើញសកម្មភាពមិនដែរបង ឃើញរបៀបថាខ្ញុំមើលទៅ ហែកក្បាលទាំងអស់ បាទហែកក្បាលទាំងអស់យកមកទៅនេះខ្សែវាទាញមកទាំងអស់ ទាញផ្ដាច់យកមក បាទទាញផ្ដាច់យកហើយហែកអាវនេះនេះហែកបាយមើលនេះបើហែកទាំងអស់នេះហែកចឹង បាទ ខ្ញុំមើលទៅមាន5ម៉ូតូក្នុងនៅក្រៅទៀតអញ្ចឹង បាទ យើងទុកឲ្យ ឥឡូវខាងរដ្ឋបាលយើងក៏ដូចជាខាងសមត្ថកិច្ចលោកកំពុងធ្វើការហ្មងណា បាទបាទកំពុងធ្វើការនៅខាងក្នុងហើយជាមួយនឹងអ្នកផ្ញើ អ្នកផ្ញើហ្នឹងគាត់មានដំណោះស្រាយយ៉ាងម៉េចបង ឥឡូវសួរទៅគាត់ថាអ្នកដែលម្ចាស់ចំណតដល់ហ្នឹងគាត់ថាគាត់ជាបុគ្គលិកទេ គាត់ជាបុគ្គលិកទេ បាទ ចុះម្ចាស់ចំណតម្ចាស់ទីតាំងហ្នឹងមិនដែរបង ឥឡូវគាត់កំពុងតាក់ទងទៅមេ បាទបាទ តាក់ទង បាទអនុញ្ញាតគោរពនឹងជំរាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពបាទថ្ងៃនេះគឺជាថ្ងៃដ៏រីករាយតែបែរជាម្ចាស់ម៉ូតូជាច្រើនគ្រឿងបានមកពឹងពាក់ឲ្យខ្ញុំជួយផ្សព្វផ្សាយដោយសារតែម៉ូតូរបស់គាត់យកមកផ្ញើនៅកន្លែងផ្ញើឯកជនមួយកន្លែងដែលនៅក្រោយនឹងបាទហាងកាហ្វេ Starbucks បងប្អូនគឺយកមកផ្ញើហើយអ្វីដែលសំខាន់នោះគឺបាត់គ្រឿងម៉ូតូដូចជាបុយស៊ីដូចជាម៉ាញ់ចតោក៏ដូចជាគ្រឿងម៉ូតូជាច្រើនដែលបានបាត់ឥឡូវម្ចាស់ទាំងអស់គ្នានេះកំពុងតែនៅឈរពីក្រោយខ្នងខ្ញុំតែម្ដងដោយការយកមកផ្ញើដោយសារតែពួកគាត់ទៅលេងកំសាន្តនៅម្ដុំវត្តភ្នំក៏ដូចជាដើរលេងកំសាន្តនៅក្នុងថ្ងៃបុណ្យចូលឆ្នាំនេះជារឿងដែលកើតឡើងម៉ូតូអត់បាត់ទេតែបែរជាបាត់គ្រឿងម៉ូតូដូចជាម៉ាញ់ចតោបុយស៊ីអាថ្លៃអីចឹងគឺបាត់អស់ហើយបងប្អូនបាទនេះមកបងម្ចាស់ម៉ូតូមួយណាអូនមកម្ចាស់ម៉ូតូណាខ្លះមកជួយប្រាប់មកបាត់បាត់មកបាត់បាំងម៉េចបាត់អីគេខ្លះ បាក់កវាំងហើយអាគ្រឿងក្នុងវាស៊ីយកលីងកាត់បដាច់ចោលយកគ្រឿងក្នុងឲ្យម៉ែតូឯងបាត់អស់លីង យកអស់លីងមក បាត់អស់លីងហ្នឹង ម៉ូតូអត់មកអីគេ អាសង់អាសង់26បង នេះនេះបង អូអូអូហ្នឹងហើយ នេះនេះបងនេះម៉ូតូ អូកាច់កាច់យកអីគេ នេះវាខ្វេះយកនេះបង ម៉េចទៅ បាទ បាទខ្ញុំ អាចចូលមើលកន្លែងបាននៅកន្លែងផ្ទាល់ហ្មងម៉ូតូ អីអីកន្លែងផ្ញើហ្នឹងហ្មងហ៎ បាទបាទ កន្លែងផ្ញើប៉ុណ្ណាណីមិនបានចឹង មកយកចូលល្អស្អាតអត់មានបែកអីទាំងអស់ស្អាតយើងបង បងឯងមើលនេះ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 ផកតាងនេះផកតាងមាននេះ ហើយហ្នឹង កន្លែងផ្ញើគេមកដំណោះស្រាយឲ្យទេគេនិយាយយករកទៅខ្លួន បងគេនិយាយហាឡើងមេគេទៅ holiday គេនិយាយហាឡើងចាំគេមានទំនួលខុសត្រូវបងបង អត់មានទំនួលខុសត្រូវមកកន្លែងផ្ញើហ្នឹង តូខ្ញុំដែរឆេះដែរ ម៉ូតូណៃដែរឆេះដែរបាត់អីគេ អត់ដឹងដែរដែរឆេះ មើលណាគេបាត់ទៀតមើលណាគេណាគេបាត់ទៀតមកមក អីគេ ម៉ាញ់តូគ្នាបងម៉ាញ់តូគ្នាបង ម៉ូតូម៉ាក់អីគេ អាសងសងទេ បាច់ម៉ាញ់ចតោបង បាទបាទ ម៉ូតូអត់បាត់ទេបាត់ម៉ាញ់ចតោ បាទម៉ាញ់តូ ហើយមើលណាគេបាត់ទៀតមកណាគេបាត់ទៀត បាត់ម៉ាញ់តតូនឹងដែរដែរអត់ បង ឆេះ ស្រីបាត់ម៉ាញ់ចតោដែរដែរឆេះទេ អត់ឆេះទេ បងឯងបាត់ដែរ បាទ ប្រហែលគ្រឿងហើយឡើយនេះ អត់ដល់ ច្រើនគ្រឿង អាសងទាំងអស់ ទាំងអស់ អាសងទាំងអស់យក អាសង់យកទាំងអស់ បាទ អូ អត់មានធានារ៉ាប់រងអីដែរ អូនបាត់ដែរមែន បាទបងបាទ បាត់ម៉ូតូបាត់ម៉ូតូអីគេ អាសង025 អាសង់035 បាទ ម៉ាញ់ចតោបាត់មក បាត់បាត់បាត់ហើយបែកកំបាំងបាត់ហើយបង បាច់ក្បាំងទៀត បាទ ចឹងមិនចឹងមិនកន្លែងផ្ញើមិនចឹងមិនអត់ទំនួលខុសត្រូវចឹង ងត់ដែរបងមើលលេងចឹងហើយ ហើយផ្ញើមកម៉ូតូមួយគ្រឿងប្រហែល អត់ទេដល់តម្លៃហ្នឹងបងដូចជា2000 តែ2000ទេ ចា តែ2000ទេតែឥឡូវបាត់ម៉ាញ់ចតោបាត់ បាត់មិនតូបាត់ ហើយចុះខាងម៉ូតូខាងទទួលផ្ញើហ្នឹងគេយ៉ាងនិយាយគេនិយាយយ៉ាងម៉េច គេថាមេគេអត់នៅ គេ អត់នៅ ដល់ស្រាយឲ្យចា ចំមិនចឹងបង ហើយដល់ពេល ហើយដល់ពេលឲ្យឆែក អត់គាត់ថាអត់មានសិទ្ធឆែក ពីណានិយាយមកនេះណានិយាយប្រាប់ចឹង ក្នុងបង អ្នកនៅក្នុងមួយណាម៉ូតូម៉ូតូណាខ្លះដែលបាត់ម៉ាញ់ចតោ ឥឡូវបងចូល អឺកន្លែងឯកជនរបស់គេខ្ញុំអត់មានសិទ្ធចូលទេខ្ញុំអត់មានសិទ្ធចូលទេកន្លែងឯកជនរបស់គេអញ្ចឹងខ្ញុំមានសិទ្ធសួរតែបងប្អូនដែលនៅខាងក្រៅដែលជាម្ចាស់ដែលរងការបាត់បង់ក៏ដូចជាខូចខាតម៉ូតូអីចឹងណាបាទនេះជារឿងរ៉ាវដែលចម្លែកមួយទៀតហើយគឺកន្លែងផ្ញើម៉ូតូដែលបងប្អូនបានមើលខាងក្រោយខ្នងខ្ញុំនេះបាទមើលទៅកន្លែងធំដែរបងប្អូនបាទធំដែរមើលទៅដូចជាមានសុវត្ថិភាពតែពួកគាត់យកម៉ូតូមកផ្ញើបែរជាបាត់ម៉ាញ់ចតោបែរជាបាត់គ្រឿងបាទនៅក្នុងម៉ូតូរបស់គាត់ទៅវិញឥឡូវមានអ្នកខូចខាតម៉ូតូទៀតមើលខ្ញុំចង់ដឹងអ្នកបាត់ហ្នឹងប្រហែលជាប្រហែលអ្នកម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 ុខអស់មកមក ជួនហ្នឹងបងណាបង ច្រើនហ្នឹងប្រហែលអ្នកបងឲ្យជួយប្រាប់តិចមកឥឡូវយើងមានបានតាក់តងទៅអាជ្ញាធរមានសមត្ថកិច្ចនៅ ហើយវាដល់ បានតដឹងបងមកហៅបងមកសិនដោះស្រាយ ហាក់បងបងតែហៅរដ្ឋបាលគេមកបង ឥឡូវអូនឯងជួយប្រាប់តិចមកបាត់អីគេខ្លះម៉ូតូណៃ បាត់ម៉ាញ់តោបង ម៉ាញ់ចតោអីគេទៀត ហើយដេកអត់ឆេះបាត់ម៉ាញ់តោហ្នឹងហ្មងបងហើយហើយហើយលបាំង កបាំងទៀត បាទបងហើយ អូចង់បានន័យថាហើយកបាំងម៉ូតូរបស់យើងហ្មង បាទបងបាទ ម៉ូតូម៉ូតូបើយើងនិយាយចំទៅខួរក្បាលម៉ូតូគឺម៉ាញ់ចតោហ្នឹងឯង បាទបង អត់មានម៉ាញ់ចតោទេមិនឆេះ បាទបាទ ម៉ាញ់ចតោថ្លៃថ្លៃម៉ូតូអាសង់ម៉ូតូដូចម៉ូតូអូតូម៉ូតូអាសង់អីហ្នឹងគឺសិតតែជាកន្លែងម៉ាញ់ចតោហ្នឹងគឺថ្លៃជាងគេហើយបងប្អូនបាទអឺចង់និយាយថាថ្លៃគ្រឿងដែលដែលធ្វើឲ្យម៉ូតូឆាណាឥឡូវម៉ូតូរបស់ពួកគាត់ដែលយកមកផ្ញើនៅទីតាំងមួយកន្លែងដែលនៅចិត្តអាគារវឌ្ឍនៈបាទដែលនៅក្រោយនឹងហាងកាហ្វេ Starbucks តែម្ដងបាទកន្លែងផ្ញើប្រប៉ុណ្ណាណីតែបែរជាបណ្ដោយឲ្យមានបញ្ហាអញ្ចឹងកើតឡើងបាទហើយដល់ពេលភាគីខាងពួកគាត់សុំឆែកកាមេរ៉ាគាត់ថាម៉េចអូន ថាគាត់មានសិទ្ធឆែកបងគាត់ថាគាត់មានសិទ្ធឆែក បងគាត់ថាកាមេរ៉ាមានតែឆក់ចេញនិងឆក់ចូលមានតែឆក់ចេញនិងឆក់ចូលទេនៅក្នុងផ្សារហ្នឹងអត់មានទេ មិនបងអត់មានអូន អត់ដឹងដែរហើយតែម៉ូតូដែលផ្ញើនៅកន្លែងឆក់ចេញហើយនឹងឆក់ចូលសតតែបាត់ដែរសតបាត់ដែរហើយបុគ្គលិកគេនៅហ្នឹងដែរ ឥឡូវទាំងអស់គ្នាមកម្ចាស់ម៉ូតូទាំងអស់គ្នាមានអីសំណូមពរឥឡូវនេះមកអូនមក អឺខ្ញុំគាត់ថាកន្លែងហ្នឹងក៏ដោះស្រាយរបស់ខ្ញុំមកដោះស្រាយ សុំតែប៉ុណ្ណឹងទេ សុំដោះស្រាយពួកខ្ញុំវិញមក សុំដោះស្រាយ មិនយើងថាយើងដើរលេងសប្បាយហើយមិនមកជួបទុកចឹងទេអត់ទេសុំដោះស្រាយប៉ុន្តែគេកន្លែងគេអត់មានដំណោះស្រាយពួកខ្ញុំទេបាត់ឈឹង ឥឡូវម៉ូតូយើងប្រហែលដែរបាត់បាញ់ចតោហ្នឹងយើងយកមកដាក់តម្រៀបជួលគ្នាទៅហើយខ្ញុំនឹងប្រាប់ទៅអាជ្ញាធរដើម្បីឲ្យលោកចុះមកជួយអន្តរាគមន៍ណា តាមពិតពួកខ្ញុំចង់យកចេញមកក្រៅដែរតែខ្លាចដល់ពេលយកចេញមកក្រៅទៅវាមានបញ្ហាគេដោះស្រាយឲ្យ ហ្នឹងហើយយើងយើងយើងបាច់យកចេញទេយើងយកនៅខាងក្នុងទៅយើងរៀបម៉ូតូណាដែលបាត់បាត់យើងថត ឲ្យបងចូលថតបងហ៊ានចូលដែរ មិនខ្ញុំអត់ហ៊ានចូលទេបងកន្លែងឯកជនបងហើយយល់ណាកន្លែងឯកជនពីព្រោះខ្ញុំអត់មានសិទ្ធចូលតែកន្លែងឯកជនទេឯកជនទេបើសិនជាមិនមានការអនុញ្ញាតបើយល់ទេបងអញ្ចឹងពួកបងដែលជាម្ចាស់ម៉ូតូបងប្អូនដែលជាម្ចាស់ម៉ូតូជនរងគ្រោះណាដែលបាត់ម៉ូតូដែលបាត់សម្ភារៈដែលបាត់ម៉ាញ់ចតោបាត់គ្រឿងម៉ូតូហ្នឹងណាគឺអាចទៅតិចទៀតខ្ញុំតំណតំណងទៅសមាជិកដើម្បីឲ្យអាជ្ញាធរលោកចុះមកធ្វើការអន្តរាគមន៍ណា ពួកខ្ញុំអត់មានត្រូវសុំឲ្យច្រើនសុំឲ្យកន្លែងហ្នឹងដោះស្រាយពួកខ្ញុំវិញមកបានហើយព្រោះរបស់ទ្រព្យរបស់យើងយើងស្រឡាញ់យើងយើងត្រូវការពារត្រូវហង្ហែងត្រូវហើយយើងផ្ញើកន្លែងនេះដើម្បីទំនុកចិត្តប៉ុន្តែអត់មានទំនុកចិត្តសម្រាប់ពួកខ្ញុំសោះ ចាំម៉ូតូច្រើនម៉ូតូច្រើនមែន ច្រើនបងច្រើន អាសង់ទាំងអស់ បាទអាសង់វាអាសង់ មានអូតូឯមានទេ ដូចអត់ទេឆាតានេះបងអាសង់បាត់ទាំងអស់អត់ឆាទាំងអស់ អត់ចេះទាំងអស់ បាទហើយកបាំងបាត់ទាំងអស់ កបាំងបាក់ទាំងអស់ បាទហែកហ្មងហែកយក ហែកចូលហ្មងចុះសាហាវមែនកន្លែងផ្ញើហើយចុះកន្លែងផ្ញើហ្នឹងអត់មានសន្តិសុខមើលការយាមខុសត្រូវអីទេអីបាទទីតាំងបងប្អូននេះថតឲ្យឲ្យឆ្ងាយតិចមកបាទហើយថ្ងៃនេះថ្ងៃបងប្អូនគាត់មកសប្បាយគាត់មកផ្ញើម៉ូតូគាត់បាទគាត់មកផ្ញើម៉ូតូគាត់មកអីណាដើម្បីជាការសុវត្ថិភាពតែបែរជាជួបរឿងនៅបញ្ហានេះតិចទៀតខ្ញុំបាននឹងតាក់ទងទៅសមត្ថកិច្ចដើម្បីឲ្យលោកចុះមកធ្វើការអន្តរាគមន៍បាទជុំវិញរឿងរ៉ាវដែលបានកើតឡើងនៅទីតាំងកន្លែងផ្ញើម៉ូតូមួយកន្លែងបងប្អូន ដែលយើងមើលឃើញមានមើលទៅដូចជាស្តង់ដារបាទមានការទុកចិត្តមែនតើដែរតែបែរជាជួបរឿងអញ្ចឹងហើយខ្ញុំអត់ទាន់បានជួបតំណាងខាងផ្ញើម៉ូតូហ្នឹងទេតើគាត់នឹងមានដំណោះស្រាយឲ្យបែបម៉េចតែបើតាមការបញ្ជាក់ពីបងប្អូនទាំងអស់គ្នាហ្នឹងគាត់ថាអត់មានដំណោះស្រាយឲ្យគាត់ទេបាទគឺសំបីតែទៀមទាឲ្យឆែកកាមេរ៉ាក៏គាត់ថាពួកគាត់អត់នេះដែរបាទអត់អត់ឆែកឲ្យដែរនេះជាអ្វីដែលពួកគាត់បានធ្វើការបញ្ជាក់ណាបងប្អូននោះកន្លែងផ្ញើបងប្អូនបាទកំពុងតែផ្ញើម៉ូតូអាសង់ម៉ូតូដែលមានម៉ាញ់ចតោដូចបងប្អូនបានឃើញអញ្ចឹងបងប្រុសមកជួយបង្ហាញរូបដែលគេខ្វេះម៉ាញ់ចតោបាយម្ដងទៀតមកបងបាទ មែនមានតែម៉ូតូខ្ញុំទេម៉ូតូបងមានអត់ មើលទាំងអស់គ្នាមកចាំជួយផ្ញើឲ្យបងជាជាក្រុមមួយមកណាអូនេះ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 បងប្អូននេះ មិនមានតែមួយទេ បាទម៉ាញ់ចតោនេះខ្សែម៉ាញ់ចតោបងប្អូនម៉ូតូអាសង់គឺសំខាន់ម៉ាញ់ចតោហ្នឹងហើយបងប្អូនអឺមិនថាអាសង់ឬមួយក៏ម៉ូតូណាទេគាត់ថាអាសង់ស្រួលខ្វេះម៉ាញ់ចតោនឹងជាងគេបាទអញ្ចឹងនេះគឺជារឿងរ៉ាវអូហែកកំបាំងយកចឹងហ្មងហែកបំបាក់យកហ្មងអូណែអូនទូរស័ព្ទអូនណែ ដូចគ្នាខ្ញុំក៏ហែកដូចគ្នា ហែកយកចឹងហ្មង បាទអូអាសង្ហែកទាំងអស់ អាសង់ហែកទាំងអស់ហ្មង ហែកដូចគ្នាទាំងអស់ អឺចឹងម៉ូតូយើងសិតតែបាត់ម៉ាញ់ម៉ូតូមកទេនេះ ចាប់2023ឡើងមកហែកយកហ្មង ហែកយកហ្មងបាទ 15ទៅដែរ15ហែកដែរហែក15ទៅទាំងអស់ បាទ ហែកយកហ្មង ហែកយកទាំងអស់ បាទនេះគឺជារឿងរ៉ាវមួយដែលបានកើតឡើងខណៈដែលទីតាំងទទួលផ្ញើម៉ូតូដែលយើងអត់ទាន់ដឹងថាយ៉ាងម៉េចទេมันមានទំនួលខុសត្រូវឬមួយក៏យ៉ាងម៉េចយើងក៏អត់ទាន់ដឹងដែរយើងមានតែតាក់ទងទៅអាជ្ញាធរដើម្បីឲ្យលោកចុះមកធ្វើការអន្តរាគមន៍នៅទីតាំងកន្លែងផ្ញើម៉ូតូឯកជនមួយកន្លែងនេះបាទដែលមើលទៅមានភាពស្តង់ដារខ្លាំងមែនតើបាទតែបែរជាកើតរឿងរ៉ាវដែលនឹកស្មានមិនដល់ហ្នឹងគឺលួចយកម៉ាញ់ម៉ូតូលួចយករបស់ម៉ូតូហែកធ្វើឲ្យខូចខាតរបស់ដែលម្ចាស់គេយកមកផ្ញើគឺមើលទៅកន្លែងរបស់គាត់មានស្តង់ដារដែរណាបាទមានស្តង់ដារមានសុវត្ថិភាពដែរតែបែរជាកើតនៅរឿងអញ្ចឹងបាទនេះគឺជារឿងរ៉ាវមួយដែលមិនគួរនឹងកើតមានទេហើយខណៈដែលម្ចាស់ម៉ូតូជាច្រើនគាត់បានចេញមកក្រៅកើតទុកមិនសុខចិត្តដោយសារតែបាទដោយសារតែបងបងអត់ទៅបងជាសន្តិសុខយាមនៅនឹងមែនបងមែនទេបងមែនទេបងណាបាទយើងសួរគាត់គាត់មិនមែនទេបងប្អូនបាទតែឃើញគាត់ថតយើងមិនសួរគាត់បាទអញ្ចឹងយើងចង់ដឹងថាតើអ្នកតំណាងក៏ដូចជាអ្នកធ្វើការនៅទីតាំងកន្លែងផ្ញើម៉ូតូនេះគាត់នឹងមានដំណោះស្រាយយ៉ាងណាខ្ញុំនឹងព្យាយាមសាកសួរក៏ដូចជាខ្ញុំនឹងផ្ដល់ព័ត៌មាននេះជូនទៅកាន់អាជ្ញាធរមានសមត្ថកិច្ចផងដែរខ្ញុំបាទសវណ្ណរិទ្ធិក៏ដូចជាក្រុមការងារវិថីញូនេះគឺជាព័ត៌មានបឋមយើងរងចាំការឆ្លើយបំភ្លឺពីភាគីខាងតំណាងក៏ដូចជាកន្លែងដែលទទួលផ្ញើម៉ូតូដែលបានកើតឡើងនៅរឿងរ៉ាវដែលនឹកស្មានមិនដល់នេះបាទគ្រាន់តែម៉ូតូគេយកមកផ្ញើចូលលេងបាទអឺវត្តភ្នំចូលអីហ្នឹងមកបាត់ម៉ាញ់ម៉ូតូបាត់គ្រឿងលហែកកៅអៅខ្ទេចកំបាំងខ្ទេចអីអស់បាទនេះគឺជារឿងរ៉ាវដែលកើតឡើងដែលយើងសង្ឃឹមថាទីតាំងនេះនឹងមានទំនួលខុសត្រូវចំពោះម្ចាស់ដែលមកផ្ញើបាទគេឲ្យលុយយើងយើងមានសុវត្ថិភាពសម្រាប់ម៉ូតូគេបាទផងបាទគុំធ្វើអញ្ចឹងអឺរឿងរ៉ាវដែលកើតឡើងនេះវាពិតជារឿងដែលមិននឹកស្មានដល់ទេបងប្អូនបាទទីតាំងដល់កន្លែងដែលធំមែនតើមិនមែនជាកន្លែងផ្ញើតាមផ្លូវឬមួយក៏ផ្ញើអីចឹងណាបាទកន្លែងដល់មានមើលទៅស្តង់ដាមែនតើបងប្អូនស្តង់ដាមានកន្លែងដាក់ប្រាស់ដាក់អីយកសម្បត្តិយកអីបាទមើលទៅស្តង់ដាមែនតើតែបែរជាមិនមានសុវត្ថិភាពទៅវិញបាទនេះគឺជារឿងរ៉ាវដែលបានកើតឡើងបងប្អូនបានស្ដាប់ការរៀបរាប់របស់ពួកគាត់ដែលជាម្ចាស់ម៉ូតូទាំងអស់គ្នាហើយបាទអរគុណខ្ញុំផ្សាយព័ត៌មានបឋមប៉ុណ្ណេះបាទបន្ថែមលម្អិតយើងនឹងធ្វើការជម្រាបជូនបងប្អូនបន្ថែមទៀតផងដែរអរគុណជំរាបលាបាទ អញ្ចឹងស្ថាប័នកន្លែងចិត្តវត្តភ្នំហ្នឹងនៅចិត្តវឌ្ឍនៈហ្នឹងណា បាទនៅចិត្តវឌ្ឍនៈហ្នឹងហ្មងហ៎បង អើណាជាមួយបងតាក់ទៅខាងពណ៌ភ្នំឲ្យ បាទបងបាទឲ្យសុំឲ្យគាត់មកតិចមកបងជនរងគ្រោះច្រើនណាបង បាទបាទបាទ OK OK បាទបងបាទគ្រប់អរគុណបងគ្រប់អរគុណ OK បាញ់តោដែរមែនបងបាត់ដែរមែន បាទបាទ បាទឥឡូវដេកអត់ឆេះហ៎បង បាទអត់ អូបាទឥឡូវនេះឃើញហើយបងប្អូននេះបាត់ទៀតហើយបាទសើអ្នកបាត់បាញ់បាញ់តោបងប្អូននៅទីតាំងកន្លែងផ្ញើនេះបាទនៅទីតាំងកន្លែងផ្ញើនេះហើយម៉ូតូនេះអត់ឆេះដែរម៉ូតូនេះម៉ូតូនេះអត់ឆេះដែរមែនទេបងអត់ឆេះបាត់ដែរមានឃើញស្នាមដាច់ទេមានស្នាមទេមានស្នាមទេអូតោះខាតាមប្រហោងហ្នឹង បាទបាទ យើងចឹងយើងបានន័យថាអឺដេអត់ឆេះមកលើដេមើលបន្លែបើសោដេមើលសោសោណាបាទឥឡូវអាញាធរមកហើយណាបងប្អូនបាទអាញាធរមានសមត្ថកិច្ចគាត់មកហើយបងប្អូនបាទដល់ក្រោយពីខ្ញុំបានតំណាក់តំណងទៅកាន់លោកណាបាទបងជាសមត្ថកិច្ចមែនបងអត់ទៅបងបាទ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 ឥឡូវអាញាធរមានសមត្ថកិច្ចមកហើយបងប្អូនបាទបងឥឡូវយើងយ៉ាងម៉េចបងឥឡូវយើង ជាស្រ័យធ្វើការបន្តិចណា បាទបងខាងណាដែរបង ខាងនំពេញបាទ បាទបងបាទបាទបាទ ទៅធ្វើការណា បាទបងបាទ សិនចង់ធ្វើការទៅបានធ្វើការសិន បាទបងបាទបើខាងរដ្ឋបាលដោយសារតែខ្ញុំបានផ្ដល់ព័ត៌មានឲ្យដែរអញ្ចឹងណាបង បងសុំធ្វើការសិនណា ឥឡូវយ៉ាងម៉េចបងអាជ្ញាធរយើងនឹងមានវិធានការយ៉ាងម៉េចបងសុំបំផាត់ដល់ សុំដោះស្រាយឲ្យម្ចាស់ទីតាំងមកជួបសិន បាទតែជនរងគ្រោះគាត់ថាម្ចាស់ទីតាំងអត់មានទំនួលខុសត្រូវមួយគាត់សោះហ៎បង បងពងតាក់តង បាទបងបាទអរគុណច្រើនបងបាទឥឡូវនេះអាជ្ញាធរលោកកំពុងតែធ្វើការហើយបាទគឺខាងរដ្ឋបាលខណ្ឌដូនពេញគឺគាត់បានចូលមកធ្វើការអន្តរាគមន៍បាទកំពុងតែតំណាក់តំណងទៅកាន់ម្ចាស់ទីតាំងដែលម្ចាស់ទីតាំងកន្លែងផ្ញើម៉ូតូនេះគឺមានរឿងរ៉ាវដូចបងប្អូនបានដឹងនឹងខ្ញុំធ្វើការបញ្ជាក់អញ្ចឹងគឺបាត់ម៉ាញ់ម៉ូតូនៅពេលដែលយកម៉ូតូមកផ្ញើបងប្អូនមើលខាងក្នុងបងប្អូនបាទនោះពួកគាត់កំពុងបាត់ម៉ាញ់ម៉ូតូបាទលើកដៃនឹងមួយអាជ្ញាធរមួយសមត្ថកិច្ចនឹងបងប្អូនបាទ យកម៉ូតូមកផ្ញើបងប្អូនគិតពីសុវត្ថិភាពគិតពីបញ្ហាមែនទេតែបែរជាបាត់ម៉ាញ់ម៉ូតូឥឡូវអាជ្ញាធរមានសមត្ថកិច្ចលោកចុះមកហើយបងប្អូនបាទ។